ទឹកនំប៉អាចលណាឈ្មោះទៅមុខអំពីនីវរកាគ្រប់គ្រងមុនការបោះឆ្នោតកំណត់ជោគវាសនានយោរដ្ឋមន្ត្រីថ្ងៃទី13ខែកក្កដាប៉ប្រជាធិបតីអាមេរិកលើកឡើងពីការប្រួយបារំអំពីក្របបៃចង្កោមគណៈកម្ពុជាក៏ធ្លាប់រងគ្រោះដោយសារវាមន្ត្រីរដ្ឋាភិបាលអាមេរិកលើកឡើងថាពិភពលោកធំល្មមសម្រាប់អាមេរិកនិងចិនរិច្ចចម្រើនជាមួយគ្នា អង្គការ NATO បញ្ចេញសេចក្តីដំញោទធាននៅចិត្តព្រំដែនរុស្ស៊ីនិង Belarus ដើម្បីការពីកិច្ចប្រជុំកំពូលអាហ្វ្រិកខាងត្បូងបញ្ហាអ្នកកាន់បញ្ជាការកិច្ចប្រជុំកំពូលព្រីសនិងជាកិច្ចប្រជុំតុលមុខទូទាំងជាមានដេកាចាប់ខ្លួនលោកពូទីនកណ្តោយ លំមន្តការីគ្រប់នឹងជំរាបសួរប្រិមត្តទូរទស្សន៍សារនិកជនដែលកំពុងតាមដានទស្សនាពីកាសាយរបស់ SBM សាសស្វាក់គុំមកកានកម្មវិធីព្រឹត្តិការពិភពលោកយប់នេះចាស់កម្មវិធីដំណើរការរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅដែលមានវត្តមានរបស់អ្នកខ្ញុំកូកូនៅរាត្រីនេះដែលនឹងជំរាបជូននៅព្រឹត្តិការព័ត៌មានសំខាន់សំខាន់ដែលកើតឡើងនៅជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងព្រឹត្តិការព័ត៌មានសុខភាពសាធារណៈ ព្រមបទព្រតិកម្មសេណិកជនជាទីគោរពនឹងជាទីមេត្រីតាមរយៈកាល័យនៅក្នុងភេក SBM សម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាដំបងនៅក្នុងរាត្រីនេះគឺពាក់ព័ន្ធទៅនឹងនយោបាយនៅប្រទេសក្បែរខាងកម្ពុជាដោយឯកដឹកនាំបច្ចលនាឈ្មោះទៅមុងអភិវនីវរកការគ្រប់គ្រងមុនការបោះឆ្នោតកំណត់ជោគវាសនាជានាយករដ្ឋមន្ត្រីថ្ងៃទី13ខែកក្កដា មេដឹកនាំបកចលនាឈ្មោះទៅមុងអំពាវនាវរកការគ្រប់គ្រងមុនការបោះឆ្នោតកំណត់ជោគវាសនាជានាយករដ្ឋមន្ត្រីថ្ងៃទី13ខែកក្កដាលោកភិតៈលឹមចរិរិន្ទមេដឹកនាំនឹងជាបេក្ខភាពនាយករដ្ឋមន្ត្រីតែមួយគត់នៅក្នុងគណៈបកចលនាឈ្មោះទៅមុងដែលហៅកាត់ថា MFP បានប្រមូលដំណអ្នកគ្រប់គ្រងរបស់ខ្លួននៅខាងក្រៅផ្សារទំនើប Central World នៅក្នុងទីក្រុងបាងកកនៅក្នុងថ្ងៃអាទិត្យទី9ខែកក្កដាក្នុងអវ័យដែលលោកបានព័ត៌មានថាជាការជួបជុំគ្នាមុនការបោះឆ្នោតសាភ ীয় ថ្ងៃទី13ខែកក្កដាដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថៃថ្មីលោកបានប្រកាសពីការជួបជុំគ្នានេះនៅលើគេហទំព័រ Facebook របស់លោកដោយរៀបរាប់ថានៅថ្ងៃទី13ខែកក្កដាគឺជាថ្ងៃដ៏សំខាន់សម្រាប់ព្រះរាជាណាចក្រទាំងមូលលោកភិតាបានលើកឡើងថាទូ ជាគណៈបច្ចលនាឈ្មោះទៅមុងបានឆ្នះឆ្នោតជាង27លានសមលេងឬប្រហែលនឹង72%នៃអ្នកបោះឆ្នោតដែលមានសិទ្ធបោះឆ្នោតទាំងអស់នៅក្នុងការបោះឆ្នោតសកលថ្ងៃទី14ខែឧសភាក៏ដោយកបនេះនៅតែរងចាំពីព្រឹត្តិភាពដើម្បីសម្រេចជោគវាសនារបស់ខ្លួន លោកបានអង្អានថាខ្ញុំជឿថាសមាជិកសភាទាំងអស់នឹងស្ដាប់តាមសំឡេងរបស់ប្រជាជនទន្ទឹមគ្នានេះនោះប្រពន្ធមួយបានឲ្យដឹងថាអគ្គលេខាធិការគណៈបកចលនាឈ្មោះទៅមុខលោកឆៃថាវាត់ធូឡាតុននឹងរៀបចំបើកកិច្ចប្រជុំនៃគណៈបកទាំង8នៅក្នុងសម្ព័ន្ធភាពដឹកនាំដោយបកចលនាឈ្មោះទៅមុខនៅសភាក្នុងថ្ងៃអង្គារទី11ខែកក្កដាដើម្បីរៀបចំសម្រាប់ការបោះឆ្នោតនៅថ្ងៃប្រហស្យ៉ាងណាមិញដៃគូសម្ព័ន្ធទាំង7បានเตรียมតៀមតាចម្លើយច្បាស់លាស់ គណៈបច្ចលនាឈ្មោះទៅមុងអំពីចំនួនសមាជិកសភាពិតប្រកាសដល់ដែរនឹងគ្រប់គ្រងលោកភិតកគណៈដែលកាអះអាងរបស់បច្ចលនាឈ្មោះទៅមុងហាក់ដូចជាផ្ទុយទៅនឹងបទសភាតាមប្រព័ន្ធផ្សព្វផ្សាយថ្មីថ្មី ដោយសមាជិកប្រសិទ្ធភាពមួយចំនួនប្រភពបានបន្ថែមថាទោះបីជាអះអាងថាពួកគេនឹងប្រកាន់ភ្ជាប់ទៅនឹងការបដិញ្ញាចិនក្នុងការគ្រប់គ្រងលោកភិតកកដោយក៏សមាជិកសម្បនផ្សេងទៀតជឿជាក់ថាក្នុងនាមជាមេដឹកនាំរដ្ឋាភិបាលដ៏មានសក្តានុពលមួយគណៈបច្ចលនាឈ្មោះទៅមុខគួរតែຈັດវិធីនានាការបន្ថែមទៀតដើម្បីធានាសេចក្តីទុកចិត្តរបស់សមាជិកទាំងអស់ក្នុងពេលជាមួយគ្នានោះលោកតាវីសុតសុង អកេលេកាទីការនៃកណបពប្រជាធិបតេយ្យដែលជាដៃគូចម្រុះមួយបានរំលឹកឡើងវិញលើការគ្រប់គ្រងរបស់លោកសម្រាប់លោកភិតាដើម្បីខ្លាយជានាយករដ្ឋមន្ត្រីលោកក៏បានចរចាពាក្យចចាំារាមដែលថាប្រធានសភាលោកវ៉ាន់មហាម៉ាត់នុម៉ាថាអាយុ79ឆ្នាំអាចបំពេញកាតព្វកិច្ចត្រឹមតែមួយឆ្នាំប៉ុណ្ណោះដោយសារតែអាយុរបស់លោកលោកបានអះអាងថាលោកវ៉ាន់មានកម្លាំងគ្រប់គ្រាន់ដើម្បីបញ្ចប់អាណត្តិ4ឆ្នាំនេះ អលលេសរៃប្រមទូរទស្សនិកជនសម្រាប់ព្រឹត្តិការណ៍បដាមានជាបន្តទៅទៀតនេះបពប្រជាធិបតីអាមរិញលើកឡើងពីការប្រួយបរមអំពីគ្រប់បីចង្កុំខណៈដែលកម្ពុជាក៏ធ្លាប់រងគ្រោះដោយសារវា បកប្រជាធិបតីអមរិនលើកឡើងពីការប្រួយបារំអំពីក្របបីចង្កោមខណៈកម្ពុជាក៏ធ្លាប់រងគ្រោះដោយសារវាប្រធានទូទៅសេនេកេតុនសមាជិកព្រឹទ្ធសភាអាមេរិកមកពីកណបកប្រជាធិបតីលោកធីមខេននិងលោកស្រីបាបារ៉ាលីចបានលើកឡើងពីការប្រួយបារំជុំវិញការសម្រេចចិត្តរបស់រដ្ឋបាលប្រធានាធិបតីលោកโจបៃដិននៅក្នុងការបញ្ជូនក្របបីចង្កោមទៅអ៊ុយក្រែនដើម្បីប្រចៀតប្រឆាំងទៅនឹងការឈ្លានពានរបស់រុស្ស៊ី លោកខេនលើកឡើងថាលោកមានមន្ទិលអំពីការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកក្នុងការបញ្ជូនគ្រាប់បែកចំកោមដល់សហាវទៅកាន់ប្រទេសអ៊ុយក្រែនព្រោះវាអាចជំរុញឲ្យប្រទេសនោះទីទានងាកចេញពីអនុសញ្ញាអន្តរជាតិដែលរៀបរៀងការប្រើប្រាស់គ្រាប់បែកប្រភេទនេះលោកបានប្រាប់ប៉ុទុទัวហ្វុកញូស កាលពីថ្ងៃអាទិត្យទី9ខែកក្កដាវាអាចផ្ដល់ភ្លើងខៀវដល់ប្រទេសផ្សេងទៀតដើម្បីធ្វើអ្វីដែលច្បាប់ហាមឃាត់ផងដែរទោះជាយ៉ាងណាលោកបន្ថែមថាលោកបានថ្លែងអំណរគុណចំពោះរដ្ឋបាលលោកបៃដិនដែលហ៊ានប្រឈមនឹងហាឌីភីស្របពេលដែលលោកស្រីលីបានជំរុញឲ្យរដ្ឋបាលលោកបៃដិនពិចារណាឡើងវិញនៅជំហាននេះឡើងវិញលោកស្រីបានប្រាប់សារព័ត៌មាន CNN ថាគ្រោះបាយចង្កោមមិនគួរត្រូវបានប្រើប្រាស់ទេ សហរដ្ឋអាមេរិកប្រថុយនឹងការបាត់បង់ភាពជាអ្នកដឹកនាំខាងសិលធម៌ដោយការបញ្ជូនគ្រាប់បែកចម្បងទៅអ៊ុយក្រែនអ្នកនាំពាក្យសន្តិសុខជាតិរបស់សេតាវីមានលោកចនភីបានការពីការសម្រេចចិត្តនេះដោយនិយាយថាសហរដ្ឋអាមេរិកបានបដិសេធយ៉ាងខ្លាំងទៅលើកិច្ចខិតខំប្រឹងប្រែងដោះមីននៅក្នុងប្រទេសអ៊ុយក្រែនលោកខាប៊ីបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ ABC ថាយងមានការយកចិត្តទុកដាក់យ៉ាងខ្លាំង ចំពោះការប្រួយបារម្ភអំពីការបាត់បង់ជីវិតរបស់ជនស៊ីវិលនិងយុទ្ធភុនមិនទាន់ផ្ទុះលោកបានតើថាប៉ុន្តែក្របបៃតងនេះផ្ដល់នូវសមត្ថភាពសមរភូមិដ៏មានប្រយោជន៍លោកបានបញ្បន្ថែមថារុស្ស៊ីកំពុងប្រាស្រ័យប្រាក់ក្របបៃតងចង្កោមក្នុងប្រទេសអ៊ុយក្រែន នឹងសំឡាប់ជនស៊ីវិលដោយមិនរើសមុខខណៈពេលដែលប្រជាជនអ៊ុយក្រែននឹងប្រាថ្នាពួកគេដើម្បីការពារទឹកដីរបស់ខ្លួនចំណែកលោកជេកសូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិរបស់សន្តិវិមានបានប៉ះពាល់នយោបាយពលរដ្ឋមានកាលពីថ្ងៃអាទិត្យថាអ៊ុយក្រែននៅក្នុងការធានាជាលីលាអាសររបស់ខ្លួនបានអះអាងថានឹងមិនប្រោសប្រាសក្របបៃចង្កោមនៅក្នុងប្រទេសរុស្ស៊ីឬនៅក្នុងតំបន់ដែលមានប្រជាជននោះទេ លោកមីឆែល마 ಕೋ ดำรงរាជមុខ2គណៈបកសាធារណរដ្ឋដែលជាប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃសភាដំណាងរាបានលើកឡើងថាការវិលមុខរបស់អ៊ុយក្រែនកំពុងដំណើរការបន្តិចម្ដងបន្តិចម្ដងហើយថាក្របបៃចង្កោមអាចជួយប្រជាជនអ៊ុយក្រែនទៅទល់បានជ័យជំនះ សហរដ្ឋអាមេរិកបានបញ្ជាក់កាលពីថ្ងៃសុក្រទី7ខែកក្កដាកន្លងទៅថាខ្លួននឹងពត់ផ្គងទីក្រុងគីវនៅក្របបែកដែលត្រូវបានហាំឃាត់យ៉ាងទលំទលីដែលជាផ្នែកមួយនៃកញ្ចប់ជំនួយสันติសក្ដិថ្មីចំនួន800លានដុល្លារនឹងនាំមកនៅជំនួយយោធាសរុបរបស់សហរដ្ឋអាមេរិកកើនឡើងដល់ទៅជាង40ពាន់លានដុល្លារចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនបានចាប់ផ្ដើមនៅក្នុងខែកុម្ភៈឆ្នាំ2022។ ក្រមសិទ្ធិមនុស្សនិងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់ធូនីញូគូទេរេសបានចោទសួរការសម្រេចចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនស្ដីពីការបញ្ជូនអាវុធដល់ក្រុមខ្នាតបែបនេះក្រុមបៃចង្កោមត្រូវបានហាមឃាត់ដោយប្រទេសជាង100រុស្ស៊ីអ៊ុយក្រែននិងសហរដ្ឋអាមេរិកមិនបានចូលហត្ថលេខាលើអនុសញ្ញាស្ដីពីក្រុមបៃចង្កោមដែលហាមឃាត់ការផលិតការស្តុកទុកការប្រើប្រាស់និងការផ្ទេរអាវុធនោះទេ។ ជាធម្មតាក្របបៃចង្កោមប្រភេទនេះអាចសម្럽មនុស្សដោយមិនរើសមុខលើផ្ទៃដីធំទូលាយហើយទោះជាចំនួនត្រូវបានបញ្ចប់ជាចរន្តទស្សវ័តក៏វានៅតែបង្កលគ្រោះថ្នាក់ដល់មនុស្សផងដែរគួររំលឹកថាសហរដ្ឋអាមេរិកបានទម្លាក់ក្របបៃចរាប់លានគ្រាប់មកលើប្រទេសកម្ពុជានិងប្រទេសឡាវក្នុងអំឡុងសង្គ្រាមវៀតណាមនៅក្នុងទស្សវ័តឆ្នាំ1960និង1970ក្នុងការប៉នប៉ងវាយប្រហារមូលដ្ឋានកុម្មុយនី ហើយបន្ទាប់ពីរយៈពេល30ឆ្នាំនៃសង្គ្រាមស៊ីវិលបានបញ្ចប់នៅឆ្នាំ1998កម្ពុជាគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលប្រឈមទៅនឹងយុទ្ធភណ្ឌមិនតាន់ផ្ទុះចរន្តបំផុតនៅលើពិភពលោកប្រជាជនកម្ពុជាប្រហែល2000000នាក់ត្រូវបានសំលាប់នៅក្នុងរយៈពេល4ទសវត្សរ៍ចុងក្រោយនេះបន្ទាប់ពីការដាល់ជួនមីនឬយុទ្ធភណ្ឌមិនតាន់ផ្ទុះដែលជាកេរដំណែលនៃយុទ្ធនាការតម្លាក់គ្រាប់បែករបស់สหរដ្ឋអាមេរិកនិងចំការមីនដែលបន្សល់ទុកជាចលួ ការងារបោះសម្អាតនៅតែបន្តរហូតដល់សប្តាហ៍នេះដោយរាជរដ្ឋាភិបាលកម្ពុជាបានប្តេជ្ញាថានឹងបោះសម្អាតមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះទាំងអស់នៅឆ្នាំ2025ចតុរទស្សនិកិច្ចជនកាលពីខែមករាក្រុមអ្នកដោះមីនអ៊ុយក្រែនមួយក្រុមបានមកទស្សនាចម្ការមីនកម្ពុជាដើម្បីរៀនពីបដិសោតដ៏ជួចចត់រពទស្សវត្ថរបស់កម្ពុជាផងដែរ ជាប្រធមរបស់ SBM ជាទីគ្រប់និងជាទីមេត្រីក្នុងប្រជុំមុខដាក់គ្នាលើបញ្ហាជាច្រើនមន្ត្រីរដ្ឋនការអាមេរិកលើកឡើងថាពិភពលោកធំលមុំសម្រាប់អាមេរិកនិងចិនរីកចម្រើនជាមួយគ្នាមន្ត្រីរដ្ឋនការអាមេរិកបានលើកឡើងថាពិភពលោកធំលមុំសម្រាប់អាមេរិកនិងចិនរីកចម្រើនជាមួយគ្នារដ្ឋមន្ត្រីក្រសួងរដ្ឋនការអាមេរិកលោកស្រី Janet Yellen បានលើកឡើងកាលពីថ្ងៃអាទិត្យទី9ខែកក្កដាពិភពលោកមានទំហំធំល្មមសម្រាប់สหរដ្ឋអាមេរិកនិងចិនរដ្ឋភិបាលទាំងម្ចំរើនជាមួយគ្នាគណៈដេលោកស្រីបានបញ្ចប់ដំណើរទស្សនកិច្ចទៅកាន់ទីក្រុងប៉េកាំងក្នុងគោលបំណងរក្សាស្ថិរភាពទំនាក់ទំនងរវាងប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទាំងពីរនេះលោកស្រី Yalen បាននិយាយថាលោកស្រីមានកិច្ចពិភាក្សាដោយផ្ទាល់ជាមួយនឹងថ្នាក់ដឹកនាំសេដ្ឋកិច្ចថ្មីរបស់ប្រទេសចិន រ ूम ទាំងនយុករដ្ឋមន្ត្រីចិនលោកលីឈៀងនិងលោកប៉ានកុងសិនដែលជាទីប្រឹក្សាពិបាលរងនៃធនធានគាប្រជាជនចិនលោកស្រីបានប្រាប់សន្និសិទសាព័ត៌មាននៅក្នុងទីក្រុងប៉េកាំងថាខ្ញុំរំភើបថាដំណើរទស្សនកិច្ចនេះនឹងជួយកសាងបណ្ដាញតំណាក់ទំនាក់ទំនងដែលមានភាពធន់ និងផលិតភាពរវាងមហាអំណាចពិភពលោកទាំងពីរខ្ញុំជឿថាកិច្ចប្រជុំទ្វេភាគីរបស់ខ្ញុំដែលសរុបប្រហែល10ម៉ោងក្នុងរយៈពេល2ថ្ងៃបានដើរតួជាចំហ៊ានឈ្ពោះទៅមុខក្នុងកិច្ចខិតខំប្រឹងប្រែងរបស់យើងក្នុងការដាក់តំណាក់តំនឹងរវាងសហរដ្ឋអាមេរិកនិងចិនឲ្យកាន់តែរីកចម្រើនដំណើរទស្សនកិច្ចរបស់លោកស្រី Yalen ជាដំណើរទស្សនកិច្ចលើកទី2របស់មុន្រ្តីជាន់ខ្ពស់អាមេរិកទៅកាន់រដ្ឋធានីចិនក្នុងរយៈពេលប្រហែលសប្តាហ៍ដែរ គណៈដដែលទីក្រុងវ៉ាស៊ីនតោនព្យាយាមជំរុញដំណាក់ទំនងជាមួយនឹងទីក្រុងប៉េកាំងឲ្យត្រឡប់មកវិញបន្ទាប់ពីមានភាពតានតឹងជាច្រើនខែក្នុងអំឡុងពេលជំរុញឲ្យបន្តកិច្ចចរចាការទូតកម្រិតខ្ពស់ឡើងវិញសហរដ្ឋអាមេរិកបានដាក់ដំណកម្មលើក្រុមហ៊ុនចិនឲ្យបានជំរុញសម្ព័ន្ធមិត្តជប៉ុននិងហូឡង់ឲ្យជួយដាក់កម្រិតលើការលក់ឧបករណ៍អេឡិចត្រូនិកកម្រិតខ្ពស់ទៅកាន់ប្រទេសចិនដោយជោគជ័យនិងប្រមូលផ្ដុំប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនផ្សេងទៀត ប្រឆាំងនឹងការបង្ខិតបង្ខំសេដ្ឋកិច្ចរបស់ទីក្រុងប៉េកាំងលោកស្រីយ៉ាលែនបានរំលឹកឡើងវិញថាសហរដ្ឋអាមេរិកមិនស្វែងរកការបដិសេធខ្លួនពីប្រទេសចំណូទេតែលោកស្រីបានសង្កត់ធ្ងន់ថានឹងមានមហន្តរាយសម្រាប់ប្រទេសទាំងពីរនិងអស្ថិរភាពសម្រាប់ពិភពលោកទាំងមូលរដ្ឋមន្ត្រីក្រសួងរដ្ឋាណការរូបនេះបានបច្ច័យបញ្ថាំថាសហរដ្ឋអាមេរិកនឹងបន្តចាត់វិធានការកូលដៅដើម្បីការពីផលប្រយោជន៍សន្តិសុខជាតិរបស់ខ្លួននិងសព្វនកម្ម គណៈនឹងធ្វើឲ្យប្រកាសថាសកម្មភាពទាំងនេះមានដំណាលភាពវិសាលភាពនិងកំណត់គោលដៅច្បាស់លាស់លោកស្រី Yalén បានលើកឡើងថាសហរដ្ឋអាមេរិកនឹងចិនមានការខ្វែងគំនិតគ្នាលើបញ្ហាជាច្រើនចម្បងដែលត្រូវការទម្លាក់ទំនោរច្បាស់លាស់និងដោះស្រាយប៉ុន្តែបានកត់សម្គាល់ថា រដ្ឋបាលរបស់ប្រធានាធិបតីជូបៃដិនជឿថាពិភពលោកមានទំហំធំល្មមសម្រាប់ប្រទេសទាំងពីររីចចម្រើនប្រជាជាតិទាំងពីរមានកតាបកិច្ចក្នុងការគ្រប់គ្រងដំណាក់ទំនងនេះប្រកបដោយទំនួលខុសត្រូវដើម្បីស្វែងរកវិធីសាស្ត្រនៅជាមួយគ្នានិងចែករំលែកក្នុងភារងរឿងជាសកល ចតុរៈទស្សនិកជនលោកអ្នកកំពុងតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះយើងនឹងបន្តតាមដាននៅរឿងរ៉ាវកាត់ឡើងនៅក្នុងដំណបនរំអង្គការ NATO បញ្ចេញសេចក្តីដំយុធធានានៅជិតព្រំដែនរុស្ស៊ីនិងបេឡារុសដើម្បីការពៀកិច្ចប្រជុំកម្ពុលអង្គការ NATO បញ្ចេញសេចក្តីដំយុធធានានៅជិតព្រំដែនរុស្ស៊ីនិងបេឡារុសដើម្បីការពៀកិច្ចប្រជុំកម្ពុល អង្គការ NATO បានកាយប្រែទីក្រុង Vilnius <coughs> ទៅជាបន្ទាយការពារបំពែកដោយសពាវុឌ្ឍទំនើបដើម្បីការពារប្រធានាធិបតីអាមេរិកលោក Joe Biden និងមេដឹកនាំសម្ព័ន្ធមិត្តផ្សេងទៀតដែលនឹងជួបប្រជុំគ្នានៅសប្តាហ៍ក្រោយនៅក្នុងទីក្រុងចំងាយត្រឹមតែ32គីឡូម៉ែត្រពីរបងព្រំដែនរបស់លីទុយអានីជាមួយរុស្ស៊ីនិង Belarus សពព័ននិមិត្ត NATO ចំនួន16បានបញ្ជូនកងទ័ពតបសរុបប្រហែល1000នាក់ដើម្បីការពារកិច្ចប្រជុំកម្ពូលនៅថ្ងៃទី11-12ខែកក្កដាដែលនឹងប្រព្រឹត្តទៅនៅក្នុងទីតាំងត្រឹមតែ151គីឡូម៉ែត្រពីប្រទេសរុស្ស៊ីរដ្ឋសមាជិកជាច្រើនកំពុងផ្ដាល់ប្រព័ន្ធការពារដឯណាកាសទំនើបទំនើបដែលរដ្ឋបាល់ទិកកំពុងខ្វះខាតផងដែរ ជាស្ដេចប្រទេសអាលម៉ង់បានដាក់ពង្រាយប្រព័ន្ធការការពារមីស៊ីល Patriot ចំនួន12គ្រឿងដែលប្រើប្រាស់សម្រាប់ស្ទាក់ចាប់មីស៊ីលប្លោងនិងមីស៊ីលដំរង់ទឹះឬយន្តហោះចម្បាំងបន្ថែមលើនេះនោះអេស្ប៉ាញបានបញ្ជូនប្រព័ន្ធការការពារដែលនៅកាស Nazam ខណៈដែលបារាំងកំពុងបញ្ជូននៅប្រព័ន្ធបាញ់មីស៊ីលស្វ័យប្រវត្តិ Khaysa បារាំង Fanglang និងដាណឺម៉ាកកំពុងជួជើញយន្តហោះយោធានៅប្រទេសលីទុយានីហើយចាក់ក្រពុំអង់គ្លេសនិងបារាំងកំពុងប្រគត់កងសមត្ថភាពប្រឆាំងយន្តហោះគ្មានមនុស្សបើកទន្ទឹមគ្នានេះនោះប្រទេសប៉ូឡូននិងអាឡម៉ង់ក៏បានបញ្ជូនកងកម្លាំងប្រតិបត្តិការពិសេសដែលពង្រឹងដោយអត់ថំពេកជាខណៈប្រទេសផ្សេងទៀតកំពុងបញ្ជូនវិធានការតាមបៃដោះស្រាយជាមួយនឹងការវាយប្រហារដោយធាតគីមីជីវសាស្ត្រវត្ថុសកម្មនិងនុយក្លេអ៊ែរ ប្រធានាធិបតីលីតួយអានីលោកជីតានាសណាវសេដាបានកត់សម្គាល់យ៉ាងដូចនេះថាវិញនឹងបង្ហាញពីកង្វះនៃការមិនទទួលខុសត្រូវយ៉ាងធ្ងន់ធ្ងរប្រសិនបើលំហអាកាសរបស់យើងមិនត្រូវបានការពារខណៈដែលលោកបៃដិននិងមេដឹកនាំនៃប្រទេសចំនួន40ទៀតនឹងធ្វើដំណើរទៅចូលរួមកិច្ចប្រជុំនេះ សម្រាប់លោក나우시다កិច្ចកិតខំប្រឹងប្រែងរបស់សម្ព័ន្ធណាមិតដើម្បីធានាសវត្ថិភាពលើអាកាសក្នុងអំឡុងពេលនៃការជួបប្រជុំរបស់មេដឹកនាំមានន័យថា NATO ចាំបាច់ត្រូវបង្កើនជាបន្តបន្ទាប់ក្នុងការការពារដែនអាកាសអចិន្ត្រៃយ៍នៅក្នុងរតបាទីកលោកបានប្រាប់អ្នកយកព័ត៌មានថាយើងគិតអំពីអ្វីដែលកើតឡើងបន្ទាប់ពីកិច្ចប្រជុំកំពូលបានបញ្ចប់ហើយយើងនឹងធ្វើការជាមួយសម្ព័ន្ធណាមិតដើម្បីបង្កើនកម្លាំងសម្រាប់ការការពារដែនអាកាសអចិន្ត្រៃយ៍ គូបញ្ជាថាប្រទេសបាល់ទិកដែលរួមមានប្រទេសលីទុយអានីអេស្តូនីនិងឡាតវីនឹងធ្លាប់ស្ថិតនៅក្នុងការគ្រប់គ្រងរបស់ទីក្រុងមូស្គូបន្ទាយជាផ្នែកមួយនៃអង្គការ NATO និងសហភាពអឺរ៉ុបចាប់តាំងពីឆ្នាំ2004បានចំណាយច្រើនជាង2%នៃសេដ្ឋកិច្ចរបស់ពួកគេលើវិស័យការពារច្រើនជាងសម្ព័ន្ធមិត្ត NATO ដទៃទៀតបន្ទាយសម្រាប់ដំបន់ដែលមានប្រជាជនសរុបប្រមាណ6លាននាក់ ចំនួននេះມັນគ្រប់គ្រាន់សម្រាប់ទรงត្រីយុធាធំធំវិនិច្ឆ័យលឺយន្តហោះចម្បាំងផ្ដាល់ខ្លួនឬការកាពីដែនអាកាសទំនើបនោះទេអឡាឡស្រីប្រធានតូរសេនីកជនអាហ្វ្រិកខាងត្បូងបង្ហាញថាកិច្ចប្រជុំកម្ពុលព្រីងនឹងជាកិច្ចប្រជុំទល់មុខបទ3ជានឹងមានដូចជាចាប់ខ្លួនលោកពូទីនក៏ដោយ African ត្បូងអាហង្ខាកិច្ចប្រជុំគំពូល BRICS និងជាកិច្ចប្រជុំតលមុខទូទាំងពិភពលោកដើម្បីជាមានលទ្ធការចាប់ខ្លួនលោកពូទីនក៏ដោយ ប្រធ <been> <dividends> ាននាយកប្តីអាហ្វ្រិកខាងត្បូងលោកសេរីលរ៉ាម៉ាផូសាបាននិយាយកាលពីថ្ងៃអាទិត្យទី9ខែកក្កដាកិច្ចប្រជុំកម្ពុល BRICS នៅខែក្រោយដែលលោកវ្លាឌីមៀពូទីនត្រូវបានអញ្ជើញឲ្យចូលរំនោះនឹងត្រូវធ្វើឡើងដូចផ្ទាល់បើទោះបីជាមានដីកាចាប់ខ្លួនមេដឹកនាំរុស្ស៊ីរូបនេះក៏ដោយអាហ្វ្រិកខាងត្បូងគឺជាប្រធានបច្ចុប្បន្ននៃ BRICS ជាក្រុមប្រទេសដែលរួមមានប្រេស៊ីលរុស្ស៊ីឥណ្ឌានិងចិនដើម្បីប្រកួតប្រជែងជាមួយ វត្តចំណាសម្ពួនអភិបាលកិច្ចសកលដែលដឹកនាំដោយសហរដ្ឋអាមេរិកនិងអឺរ៉ុបលោករ៉ាម៉ាផូសាបានប្រាប់អ្នកកសែតអាហ្វ្រិកខាងត្បូងនៅខាងក្រៅសន្និសីទ ANC ដែលកាន់អំណាចដោយបន្ថែមថាកិច្ចប្រជុំកម្ពុជាពេលខាងមុខនិងជាកិច្ចប្រជុំតុលមុខយ៉ាណាមីងលោកមិនបាននិយាយថាតាលោកពូទីនដែលត្រូវបានតុលាការអូក្រិតកម្មអន្តរជាតិឬហៅកថា ICC ចេញដីកាចាប់ខ្លួនជំនវិញការចោទប្រកាន់ថារុស្ស៊ីបានញៀរទេកុមារអ៊ុយក្រែនដោយខុស្បាប់នឹង ចូលរួមឬក៏អត់នោះទេលោកបាននិយាយនៅក្នុងសេចក្តីឆ្លើយតបទៅនឹងសំណួរមួយក្នុងអំឡុងពេលនៃការផ្សាយផ្ទាល់តាមបណ្ដាញទូរទស្សន៍ក្នុងស្រុកថាយើងនឹងមានកិច្ចប្រជុំកម្ពុលប្រឹកទល់មុខយើងទាំងអស់គ្នាបានប្តេជ្ញាចិត្តថានឹងមានកិច្ចប្រជុំកម្ពុលមួយដែលយើងនឹងអាចពៀបសាគ្នាໄດ້ផ្ទាល់តែម្ដងលោកបានសង្កត់ធ្ងន់ថាយើងមិនបានរៀបចំកិច្ចប្រជុំកម្ពុលតូនមុខ73ឆ្នាំមកហើយហើយកិច្ចប្រជុំលើកនេះនឹងមិនមែនជាកិច្ចប្រជុំនីមិត្តឡើយ ក្នុងនាមជាសមាជិកនៃ ICC អាហ្វ្រិកខាងត្បូងត្រូវបានគេរំពឹងថានឹងចាប់ខ្លួនលោកពូទីនប្រសិនបើបារបរៈខាងរូបនេះឈានជើងជាន់ដីអាហ្វ្រិកខាងត្បូងមានការរំពឹងຕົកនៅក្នុងប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកដែលថាទីក្រុង Pretoria កំពុងពិចារណាផ្លាស់ប្តូរកិច្ចប្រជុំទៅរៀបចំនៅប្រទេសចិនដែលមិនមែនជាហត្ថលេខីនៃលក្ខន្តិកៈទីក្រុងរូមដើម្បីជាវិងការដាក់សម្ពាធឲ្យចាប់ខ្លួនលោកពូទីន លិកាចាប់ខ្លួនលោកពូទីនគឺជាបញ្ហាការទូតដ៏ស្មុគស្មាញសម្រាប់ទីក្រុងព្រេតូរីយ៉ាដែលជិតស្និទ្ធនឹងវិមានក្រេមឡាំងជាយូរមកហើយអាហ្វ្រិកខាងត្បូងមិនបានថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនទេដោយប្រកាន់ជំហរអព្យាក្រឹតភាពការការភៀសជំហរអព្យាក្រឹតរបស់អាហ្វ្រិកខាងត្បូងដោយលោករ៉ាម៉ាផូសាបានបញ្ជាក់ច្បាស់ច្បាស់ថាទីក្រុងព្រេតូរីយ៉ានឹងដើតតួនាទីយ៉ាងសំខាន់ក្នុងយុទ្ធនាការដោះស្រាយវិបត្តិនៅអឺរ៉ុបខាងកើតកាលពីខែ មុនមេដឹកនាំអាហ្វ្រិកទាំង5រូបនេះបានដឹកនាំគណៈប្រតិភូសន្តិភាពអាហ្វ្រិក7ប្រទេសរួមទាំងតំណាងមកពីសាធារណរដ្ឋគុងហ្គោអេហ្ស៊ីបហ្សេនេហ្គាល់និងអូហ្គង់ដាក្នុងការពនប៉ងជាប្រវត្តិសាស្ត្រមួយដើម្បីស្វែងរកការរសាស្ត្រសន្តិភាពរវាងទីក្រុងគីវនិងទីក្រុងម៉ូស្គូបេសកកម្មរបស់មេដឹកនាំអាហ្វ្រិកបាននាំយកសម្លេងនៃទ្វីបមួយដែលទទួងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរពីចំនួនអ៊ុយក្រែនជាពិសេសជាមួយនឹងការ ថ្លែងនៃក្របទុនយជាតគូបញ្ជាក់ថាប្រទេសអាហ្វ្រិកខាងត្បូងក្រុងនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកពុរ BRIC លើកទី15នៅមកឆេមណ្ឌលសានីបាតសែនតុនក្នុងមកឆេមណ្ឌលហេរ៉ាញ់វឌ្ឍុជូលណេស្តិនប៊ឺហ្ចចាប់ពីថ្ងៃទី22ដល់ថ្ងៃទី24ខែសីហាប្រទេសជីចរ៉ានបានបង្ហាញចំណាប់អារម្មណ៍ចង់ចូលរួមជាមួយ BRIC នេះបើយងទៅតាមក្រសួងកាបរទេសអាហ្វ្រិកខាងត្បូង នៅក្នុងកំវិទិនីត្រីនេះយើងនឹកមកចាប់អារម្មណ៍ភាពតានតឹងនៅឧបទ្វីបកូរ៉េវិញម្ដងកូរ៉េខាងជើងចោទប្រកាន់ការនាំយកនុយក្លេអ៊ែរមួយដុំដើរដោយធម៌ពុលនុយក្លេអ៊ែររបស់អាមេរិកមកកាន់ឧបទ្វីបកូរ៉េកូរ៉េខាងជើងចោទប្រកាន់ការនាំយកនុយក្លេអ៊ែរមួយដុំដើរដោយធម៌ពុលនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកមកកាន់ឧបទ្វីបកូរ៉េ កូរ៉េខាងជើងបានបដិសេធសហរដ្ឋអាមេរិកនៅក្នុងការដាក់ឲ្យប្រើប្រាស់នៅនាវាមួយទឹកដែលមានផ្ទុកមីស៊ីលប្លោងដាវីធសម្ពុលនុយក្លេអ៊ែរទៅកាន់ដែនទឹកក្បាលឧបទ្វីបកូរ៉េដោយអះអាងថាចំណាត់ការនេះកាន់តែធ្វើឲ្យចំនួននុយក្លេអ៊ែរអាចនឹងខ្លាចជាការពិត គរិការកាជឿងក៏បានអះអាងថាយន្តហោះឆ្លលប់យូការបស់សហរដ្ឋអាមេរិកពេលថ្មីៗនេះបានរំលោភលើលំហអាកាសរបស់ខ្លួននៅជិតឆ្នេរសមុទ្រភ ieck កង្កាដោយដកស្រង់សម្ដីអ្នកនាំពាក្យក្រសួងការបរទេសរបស់ខ្លួនក្នុងសេចក្តីថ្លែងការណ៍ដែលធ្វើឡើងដោយភ្នាក់ងារសារព័ត៌មាន CNA អ្នកនាំពាក្យរូបនេះបានថ្លែងយ៉ាងដូចនេះថាមិនមានការធានាថាឧបតហេតុយន្តហោះឆ្លប់យូកាយុទ្ធសាសរបស់กองទ័ពអាការសហរដ្ឋអាមេរិកត្រូវបានបាញ់ទម្លាក់នៅសមុទ្រខាងកើតនិងមិនកើតឡើងនោះទេ។ខេសិនអេបានលើកឡើងថាទង្វើរបស់សហរដ្ឋអាមេរិកក្នុងការដាក់ឲ្យប្រោរប្រាសនៅទ្រព្យសម្បត្តិនុយក្លេអែជាយុទ្ធសាសទៅកាន់ឧបទ្វីបកូរ៉េគឺជាការគម្រាមគំហែងនុយក្លេអែយ៉ាងមឹងម៉ាត់ប្រឆាំងនឹងកូរ៉េខាងជើងនិងបណ្តាលឲ្យប្រទេសក្នុងតំបន់ហើយបង្រាញ់ពី គុំរីមគុំហៃយ៉ាងធ្ងន់ធ្ងរដល់សន្តិភាពខេសិនអេបានលើកឡើងថាវាអาศ្រ័យលើសកម្មភាពរបស់สหរដ្ឋអាមេរិកងារពេលអនាគតថាតាភាពតានតឹងធ្ងន់ធ្ងរនឹងកើតឡើងនៅក្នុងតំបន់ឧបទ្វីបកូរ៉េដែរឬយ៉ាងណាហើយสหរដ្ឋអាមេរិកនឹងទទួលខុសត្រូវទាំងស្រុងប្រសិនបើសถานការមិននឹកស្មានដល់ណាមួយកើតឡើង នាវាមួយទឹកដាល់ដោយធម្មពលនៃក្លៀររបស់สหរដ្ឋអាមេរិកបានមកដល់កំពង់ផែទីក្រុងប៊ូសាននៅក្នុងប្រទេសកូរ៉េខាងត្បូងកាលពីខែមុនកាលពីខែមេសាមេដឹកនាំកូរ៉េខាងត្បូងនិងสหរដ្ឋអាមេរិកបានប្រងព្រៀងគ្នាថានាវាមួយទឹកមីស៊ីលផ្លោកអន្តរទ្វីបរបស់กองទ័ពជើងទឹកអាមេរិកនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងត្បូងជាលើកដំបូងចាប់តាំងពីទស្សវត្សឆ្នាំ1980វាគឺជាផ្នែកមួយនៃផែនការជំរុញការ ដាក់ពង្រាយទ្របសម្បត្តិយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកក្នុងគោលបំណងឆ្លៃតបកាន់តែមានប្រសិទ្ធភាពចំពោះការកម្រៀមកុំហែងរបស់កូរ៉េខាងជើងនឹងការធ្វើតេសអាវុធក្នុងការការពារសម្បត្តិកូរ៉េខាងត្បូងដោយតែបានព្រមព្រៀងដោយមេដឹកនាំទាំងពីរប្រតិភិនីតប្តីកូរ៉េខាងត្បូងលោកយូនសុកយុលបានអះអាងនៅក្នុងសេចក្តីអត្ថាធិប្បាយជាលាយលាក់អសទៅកាន់សារព័ត៌មាន Associated Press ថាវាដល់ពេលដែលត្រូវបង្ហាញថាការបដិញ្ញាចិត្តរបស់ សមាគមអន្តរជាតិក្នុងការគម្រាមគំហាយកម្ពវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងគឺខ្លាំងជាងបំណងប្រាថ្នារបស់កូរ៉េខាងជើងក្នុងការអភិវឌ្ឍអាវុធនុយក្លេអ៊ែរទៅទៀតទន្ទឹមគ្នានេះនាយកការិយាល័យរបស់លោកបានបញ្ថាំថាលោកយូនក្រុងនឹងចូលរួមក្នុងកិច្ចប្រជុំកំពូល NATO នៅក្នុងប្រទេសលីទុយានីនៅសាបរានីហើយលោកត្រូវបានគេរំពឹងថានឹងស្វែងរកកិច្ចសហប្រតិបត្តិការកាន់តែខ្លាំងជាមួយសមាជិក NATO ជំរុញការ រៀបកំ հ ាយនុយឃ្លីអានិងមីស៊ីលរបស់កូរ៉េខាងជើងចាប់ប្រធានទូរទស្សនិកជនសម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាចុងក្រោយនៅក្នុងកម្មវិធីនារីត្រីនេះជនចំណាក់ស្រុកយ៉ាងហោចណាស់300នាក់បានបាត់ខ្លួននៅសមុទ្រកបែប្រជុំកោះកាណារីរបស់ប្រទេសអេស្ប៉ាញជនចំណាក់ស្រុកយ៉ាងហោចណាស់300នាក់បានបាត់ខ្លួននៅសមុទ្រកបែប្រជុំកោះ កានារីរបស់ប្រទេសអេស្ប៉ាញក្រុមជំនួយជន់ជំណាក់ស្រុក Walking Borders បានអានការពីថ្ងៃអាទិត្យទី9ខែកក្កដាមនុស្សជាងហោចណាស់300នាក់ដែលកំពុងធ្វើដំណើរជំណាក់ស្រុកតាមទូកចំនួន3គ្រឿងពីប្រទេសសេនីហ្គាល់ទៅកាន់កោះកានារីរបស់ប្រទេសអេស្ប៉ាញបានបាត់ខ្លួនលោកស្រីហេឡេណាម៉ាលីណូមកពី Walking Borders បានប្រាប់សារព័ត៌មាន Reuters ថាទូកទីបានផ្ទុកមនុស្សប្រហែល65នាក់ នឹងមួយទៀតមានចន្លោះពី50ទៅ60នាក់បានបាត់ខ្លួនអរយយៈពេល15ថ្ងៃចាប់តាំងពីពួកគេបានចាក់ចញ្ចិញពី Senegal ដើម្បីព្យាយាមធ្វើដំណើរផ្សងព្រេងទៅកាន់ប្រទេសអេស្ប៉ាញខណៈដែលទូកទី3បានចាក់ចញ្ចិញពីប្រទេស Senegal នៅថ្ងៃទី27ខែមិថុនាដោយមានមនុស្សប្រហែល200នាក់នៅលើនោះលើកពីនេះលោកស្រី Maleno បាននិយាយថាក្រុមគ្រួសាររបស់អ្នកនៅលើទូក មិនបានទទួលដំណឹងពីពួកគេទេចាប់តាំងពីពួកគេបានចាកចេញមកម្លេះក្រុមគ្រូសារមានការព្រួយបារម្ភយ៉ាងខ្លាំងមនុស្សប្រហែល300នាក់មកពីដំបានដូចគ្នានៃប្រទេស Senegal ពួកគេបានចាកចេញដោយសារតែអស្ថិរភាព នៅក្នុងប្រទេសសេណេហ្គាល់ទូកតាំង៣បានចាក់ចញ្ចាញ់ពីភូមិកាហ្វុនទីននៅភូមិខាងត្បូងនៃប្រទេសសេណេហ្គាល់ដែលមានចម្ងាយប្រហែល1700គីឡូម៉ែត្រពីកោះថេណេរី ف ដែលជាកោះមួយក្នុងចំណោមប្រជុំកោះកាណារីប្រជុំកោះកាណារីនៅឆ្នេ ಸಮ ុតនៃអាហ្វ្រិកខាងលិចបានខ្លាយទៅជាគោលដៅចម្បងសម្រាប់ជនចំណាក់ស្រុកដែលបានព្យាយាមទៅកាន់ប្រទេសអេស្ប៉ាញដើម្បីស្វែងរកជីវិតថ្មីខណៈដែលជនចំណាក់ស្រុកមួយចំនួនតូចផ្សេងទៀត កំពុងព្យាយាមឆ្លងសមុទ្រមេឌីតេរ៉ាណេទៅកាន់ដីគោករបស់អេស្ប៉ាញផងដែរផ្លូវធ្វើចំណាក់ស្រុកអាតឡង់ទិកគឺជាផ្លូវទឹកដែលមានអ្នកស្លាប់ច្រើនបំផុតនៅលើពិភពលោកគូបញ្ជាក់ថាយ៉ាងហោចណាស់មនុស្ស559អ្នករួមទាំងគុកម៉ា22អ្នកបានស្លាប់នៅឆ្នាំ2022ក្នុងការប៉ុនប៉ងទៅដល់កោះកាណារីនេះបើយោងទៅតាមដំណែងរបស់អង្គការសហប្រជាជាតិសម្រាប់ការធ្វើចំណាក់ស្រុករបស់អង្គការសហប្រជាជាតិ រនាងបានជ្រាបនៅព្រឹត្តិការណ៍របៀនជុំវិញពិភពលោកសំខាន់សំខាន់ដែលៀបចំពីក្រុមកាងាររបស់ SBM ពេលវេលានៅក្នុងកម្មវិធីកប័ណ្ណឈានដល់មកបចំវត្តមានរបស់នាងខ្ញុំក៏សុមេតាខន្តីនិងអភ័យទុរកកំហុសកុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយនៅក្នុងកម្មវិធីក្រុមជំនポーទូតរដ្ឋសេនីកជនសុខភាពល្អរកការបើកបោក៏សុមប្រកបដោយសវត្ថិភិមគណៈពីនេះវត្តមាននាងខ្ញុំក៏កូននិងសហការីសូមអគុណនិងសូមគោរពលា